អញ្ចឹងថ្ងៃនេះបណ្ដាកម្មវិធីជួបជាមួយអង្គការទូទាំងតំណាងសមាគមអង្គការនៅទីនេះក៏ឆ្លៀតឱកាសដើម្បីជូនព័ត៌មានទៅជូនបងប្អូនអ្នកដែលសៀមរាបព័ត៌មានដែលយើងក្រាបបានតាមរយៈថ្ងៃទីកាលពីថ្ងៃទី17នោះខ្ញុំបានលោបទៅលេង Pub Street មានតែពេលហ្នឹងឯងដែលអាចសុំប្រពន្ធទៅបានគាត់អត់ថាអីប្រាប់ថាទៅធ្វើការអញ្ចឹងក៏លោបទៅហើយយើងក៏បានសិក្សាឲ្យឃើញនៅស្ថានភាពមួយចំនួនហើយក្នុងនោះក៏បានស្ដាប់ឮពីបងប្អូនដែលធ្វើអាជីវកម្មនៅ Pub Street មួយចំនួនពាក់ព័ន្ធទៅនឹងការចាយកដាស់ប្រាក់ដុល្លារដែលចាស់ដែលលហើយដែលពិបាកចាយដែលចាយនៅទីនោះធ្វើត្រូវការកាត់ទឹកដែលធ្វើឲ្យរំខានទៅដល់ភ្ញៀវទេសចរក៏ដូចជាអាជីវកម្មចំនួនដែលធ្វើឲ្យប៉ះពាល់អារម្មណ៍កិច្ចការងារនេះយើងបានដាក់ចេញនៅគោលការណ៍ហើយខ្ញុំក៏សូមយកឱកាសនេះអរគុណទៅដល់លោកជំទាវជាសេរីក៏ដូចជាសហការីនិងធនាគារនៅខេត្តសៀមរាបដែលបានឆ្លើយតបយ៉ាងលឿនតែនៅថ្ងៃទី22យើងបានដាក់ចេញនៅគោលការណ៍ឲ្យអនុញ្ញាតឲ្យបន្ធូរនៅលក្ខខណ្ឌហើយសូមឲ្យធនាគារទាំងអស់សហការជាមួយធនាគារជាតិនិងកន្លែងបណ្ដាលក់ដូរផ្សេងផ្សេងដើម្បីយើងកាត់បន្ថយនឹងទទួលយកកដាស់ប្រាក់ដែលមានភាពចាស់ដែលតែឲ្យតិចតួចដើម្បីងាយស្រួលនៅក្នុងការរវត្តដើម្បីបន្ធូរនៅការធ្វើអាជីវកម្មផ្នែកទេសចរហើយរឿងតិចតួចនេះហើយគឺជាកលឹះដែលធ្វើឲ្យប៉ះពាល់ដល់ការងារធំកន្លែងខ្លះការចេញបែបនេះយើងបានធ្វើឲ្យប្រឹកវិញឃើញអាយដាមអភិបាលនៃគណៈអភិបាលខេត្តសៀមរាបបានបាច់ឲ្យខ្ញុំនៅការចូលរួមយ៉ាងសកម្មនិងលឿនរបស់ធនាគារនៅខេត្តជារៀបក៏ដូចជាអាជីវករយើងជាច្រើនប៉ុន្តែมันទាន់បាន 100% ទៅប្រែប្រួលនៅផ្លាស់ប្ដូរប៉ុន្តែបានដំណើរការនេះប៉ុន្តែពេលដែលខ្ញុំដាក់ចេញនោះក៏មានសំណួរសួរថាហេតុអីបានដាក់ទៅជារៀបហេតុអីក៏មិនដាក់នៅទូទាំងប្រទេសតែម្ដងក្បាច់ក្បោច្រើនម៉េះខ្ញុំសូមបញ្យល់ចេះទី1ត្រូវយល់មូលហេតុអីបានជាយើងក៏ឡងទៅមិនដាក់លក្ខខណ្ឌរៀងខ្លួនតិចគឺដោយសារវាតកតងជាមួយកតាបកិច្ចរបស់យើងនិងការទទួលខុសត្រូវរបស់យើងលុយចាស់ជារូបិយប័ណ្ណជាតិជាលុយរៀលចាស់ឡើយយើងកំទេចចោលដុតចោលពេលណាក៏បានហើយយើងបោះពុំថ្មីមកចំនួនពេលណាក៏បានដែរប៉ុន្តែរូបិយប័ណ្ណអន្តរជាតិយើងគ្មានសិទ្ធិទេរូបិយប័ណ្ណរបស់ប្រទេសណាមានតែធនាគារកដាលឬស្ថាប័នមានសិទ្ធិរបស់គេទេដែលអាចបោះពុំបានអញ្ចឹងលុយដុល្លារគឺអត់មានស្ថាប័នណាក្រៅពីរដ្ឋនាគាររបស់អាមេរិកដែលមានសិទ្ធិបោះពុំបានអញ្ចឹងបើលុយដុល្លារដែលមិនចាយមិនបាននៅស្រុកយើងយើងអាចកាត់ឬមួយតាមពិតយើងគ្មានសិទ្ធិកាត់ផងយើងគ្មានសិទ្ធិបោះពុំលុយថ្មីទេអញ្ចឹងយើងធ្វើអីកន្លងទៅលុយដែលចាស់ចាយនៅក្នុងស្រុកខ្មែរពេលដែលត្រូវការបដូរចាយឡើងកើតបញ្ចូលទៅ
ធនាគារជាតិហើយធនាគារជាតិមានកាតព្វកិច្ចត្រូវដឹកលុយនេះយកទៅអាមេរិកដើម្បីដូរលុយថ្មីមកនៅក្នុង2ឆ្នាំមុននេះ2ឆ្នាំកន្លះគ្រាន់តែលុយដែលចាយមិនបានយើងប្រមូលមក11លានដុល្លារហើយយើងដឹកយកទៅដូរចំណាយអស់350,000ដុល្លារគឺលុយជាតិយើងទាំងមូលគ្រាន់តែដូរលុយហ្នឹងយកលុយថ្មីមកនេះគឺជាកាតព្វកិច្ចយើងមានជម្រើសពីរជម្រើសមួយប្រមូលមកយើងអត់យកទៅដូរយើងទុកចោលទៅហ្នឹងអត់ចល័តបានទៀតចាយបានទៀតយើងរុញទៅប្រទេសណាក៏អត់បានដែរអញ្ចឹងយើងអត់ជម្រើសត្រូវតែពីដឹកទៅហើយដឹកទៅយើងអត់ទាន់មានដៃគូគេថាធ្វើតំណែង direct ជាមួយនឹងធនាគារកដាលរបស់អាមេរិកអញ្ចឹងយើងត្រូវពឹងជួលដៃគូមួយទៀតដែលគេមានតំណែងដើម្បីគេយកលុយហ្នឹងទៅអញ្ចឹងទៅបង commission ផងបង់ធានារ៉ាប់រងផងដល់ពេលលុយដែលគេចេញមកឧទាហរណ៍យើងរុញមក10លានលុយចាស់ទៅធនាគារកដាលរបស់អាមេរិកទៅបោះពុំលុយថ្មីឲ្យមកយើងវិញត្រូវយើងត្រូវចេញថ្លៃដឹកជញ្ជូនទៅឲ្យធានារ៉ាប់រងផងវិញអញ្ចឹងយើងមានជម្រើសយ៉ាងម៉េចអញ្ចឹងបានក្រោយពីខ្ញុំជួបនៅ Pub Street ខ្ញុំបានឲ្យលោកជំទាវជាសេរីសិក្សាភ្លាមយើងត្រូវហ៊ានឈានមកជំមុខព្រោះយើងមិនអាចនៅពំតណោតនឹងរហូតទេយើងត្រូវហៅវិធីដើម្បីដោះស្រាយនេះអញ្ចឹងបានដាក់គោលការណ៍សាកល្បងនៅខេត្តសៀមរាបហេតុអីបានយើងដាក់មួយខេត្តទី1ខេត្តសៀមរាបគឺជាគោលដៅអតិភិបនៃទេសចរប៉ុន្តែយើងចង់វាយតម្លៃថាតើពេលដែលយើងបើកជាទូទៅកំហុកនៃលុយចាស់នឹងហូរមកយើងឬអត់តើលុយនេះតែត្រឹមនៅក្នុងប្រទេសឬហូរចូលពីប្រទេសណាផ្សេងទៀតមកដើម្បីឲ្យយើងទៅជាកន្លែងដែលទទួលលុយចាស់ហើយដើម្បីយើងយកព្រោះកាលមុនយើងធ្លាប់មានហើយលំហូរនៃលុយក្រដាស់មកដុល្លារ5ដុល្លារចូលមកពេញនៅយើងនឹងតើយើងកាក់បដោះអញ្ចឹងបើសិនជាលំហូរលុយខូចលុយក្រដាស់បលាក់លុយអីដែលកំហុកមកខ្លាំងនៅស្រុកយើងគឺធនាគារកដាលរបស់យើងជាអ្នកមានកាតព្វកិច្ចឧទាហរណ៍យើងបើកប្រកាសផ្លូវកាសខេត្តស្រាប់តាមួយខែដំបូងឡើងចូលមិន2ឆ្នាំមិន10លានស្រាប់តាគ្រាន់តាមួយខែចូល2 3លានទៀតមួយឆ្នាំចូល30លានអញ្ចឹងយើងគុណទៅដឹងថាតើយើងត្រូវចំណាយប៉ុន្មានដឹកលុយនេះទៅដូរបបិយើងធ្វើបែបនេះមិនមែនថាយើងមិនហ៊ានធ្វើទេប៉ុន្តែធ្វើដោយប្រុងប្រយ័ត្នការជួយសម្រួលទៅដល់បងប្អូនដែលធ្វើអាជីវកម្មក៏ជាកាតព្វកិច្ចរបស់យើងជួយសម្រួលវិស័យទេសចរកុំឲ្យទេសចរមកកាន់លុយចាយពិបាកចាយកាត់ទឹកចុះបរិហោះប្រមៃអ្នកខ្លះថាគ្រាន់តែលុយខ្ញុំ20ដុល្លារគេកាត់អស់5ដុល្លារពេលខ្លះកន្លែងខ្លះ 10% កន្លែងខ្លះ 20% ហើយកន្លែងខ្លះគឺធ្វើឲ្យមានបញ្ហាទេសចរគាត់យកទៅសរសេរលើ Facebook បរោះទៅរឿងអីផ្សេងរឿងតូចទេតែវាអាចជួយឲ្យប៉ះពាល់របស់យើងប៉ុន្តែយើងត្រូវដើរដោយប្រុងប្រយ័ត្ននិងទទួលខុសត្រូវនេះហើយបានជាយើងដាក់ចេញសាកល្បងនៅខេត្តសៀមរាបអញ្ចឹងខ្ញុំឲ្យវាយតម្លៃឲ្យខ្ញុំភ្លាមមកដល់ម៉ោងនេះយ៉ាងម៉េចលោកជំទាវជាសេរីបានប្រាប់ខ្ញុំថាមកដល់ម៉ោងទីមានការកើនប៉ុន្តែយើងអាចរ៉ាប់រងបានជាងខ្ញុំបានអនុញ្ញាតថាឥឡូវចេញប្រកាសតែម្ដងឲ្យអនុវត្តទូទាំងប្រទេសតែម្ដងគឺចាប់ផ្ដើមធ្វើតែម្ដងជាងធនាគារជាតិនឹងចេញប្រកាសនឹងចេញសេចក្តីណែនាំគឺនឹងយើងទទួលលុយដែលប្រឡាក់ដែលដាច់តិចតួចនៅទូទាំងប្រទេសចាប់ពីថ្ងៃនេះតទៅបាទដើម្បីស្រួល
ព្រោះនៅភ្នំពេញក៏ច្រើនដែរតែខ្ញុំដាក់ព្រោះខ្ញុំដាក់ចេញដំបូងបងប្អូនក៏ស្អែកមិនក៏មិនដាក់នៅភ្នំពេញយើងដឹងប៉ុន្តែយើងត្រូវការវាយតម្លៃព្រោះចង់មិនចង់វានៅតែរបស់យើងឧទាហរណ៍ថាយើងដាក់គ្រាន់តែបើកភ្លាមហូពីថាសាច់ប្រាក់នៅក្នុងស្រុកត្រឹមតែមកទេសចរមកមិនច្រើនទេប៉ុន្តែក្រែងលំហូរមកពីច្រកផ្សេងទៀតតាមរយៈការទូទាត់ទំនិញតាមព្រំដែនឬមួយក៏យ៉ាងណាព្រោះប្រទេសជាច្រើនអត់ប្រើលុយដុល្លារដូចយើងទេប្រទេសភាគច្រើនគឺតម្រូវឲ្យដូរទៅរូបិយប័ណ្ណជាតិដើម្បីប្រើអញ្ចឹងនេះហើយគឺជាអ្វីដែលជាកត្តាដែលខ្ញុំសូមបញ្ជាក់ពាក់ព័ន្ធនឹងករណីលុយដុល្លារនេះអញ្ចឹងយើងអាចហើយខ្ញុំសង្ឃឹមថាបណ្ដាធនាគារឯកជនបណ្ដាអ្នកបដូរប្រាក់បណ្ដាអាជីវករយើងទាំងអស់នៅទូទាំងប្រទេសសូមបន្ធូរលក្ខខណ្ឌហើយចូលរួមអនុគ្រោះនៅក្នុងការចាយកដាស់ប្រាក់ដែលប្រឡាក់តិចតួចដែលដាច់តិចតួចនេះដើម្បីកុំឲ្យមានការលំបាកហើយកុំឲ្យមានការកាត់ទឹកអនុវត្តតាមគោលការណ៍របស់ធនាគារជាតិដែលនឹងណែនាំចេញទៅនេះបាទដើម្បីស្រួលប៉ុន្តែទោះជាយ៉ាងណាខ្ញុំសូមលើកទឹកចិត្តឲ្យមានការប្រើប្រាស់លុយរៀលយើងឲ្យបានច្រើនព្រោះយើងចាយលុយរៀលអត់មានបញ្ហាទេណាមួយទៀតក៏ទាអត្តសញ្ញាណរបស់យើងដែរអញ្ចឹងខ្ញុំសូមលើកទឹកចិត្តដើម្បីចូលរួមហើយទៅថ្ងៃនេះនៅទីនេះសិតតែអង្គការសិតតែអ្នកដែលមានធុរកិច្ចដែលអាចសូមជួយលើកទឹកចិត្តក្នុងការប្រើប្រាស់ថវិកានេះឲ្យបានច្រើនរដ្ឋរបស់យើងបានប្រើហើយប្រាក់ខែអីយើងប្រើតាមនេះអញ្ចឹងយើងសូមជំរុញការប្រើប្រាស់នេះឲ្យបានច្រើនហើយខ្ញុំសូមគៀបឃើញអង្គការគញ្ញាអង្គការលំហេងគាត់ដាក់សារមកក៏ដាក់ជួញដូរប្រាក់រៀលខ្មែរគឺស្រឡាញ់កម្ពុជាបាទនឹងគាត់មកអត់គេនេះអញ្ចឹងយើងជំរុញបែបនេះនៅក្នុងការប្រើប្រាស់ទៅរូបិយប័ណ្ណជាតិរបស់យើងឲ្យបានច្រើនហើយក្រៅពីនោះធនាគារជាតិយើងក៏បានរុញចេញនៅការទូទាត់តាមប្រព័ន្ធបាគងបាទ QR code ដើម្បីជួយសម្រួលដល់ទេសចរក្នុងការប្រើប្រាស់ខ្ញុំឃើញថ្ងៃមុនគេផ្សព្វផ្សាយឥឡូវសំបីតអ្នកលក់ទាំងបើហ្នឹងក៏មាន QR code ដែរអ្នកទៅទិញឥឡូវទៅពេលខ្លះ scan រហូតការប្រើប្រាស់ព្រោះនេះវាវិវត្តនៅលើពិភពលោកខ្លែងប្រើកដាស់ប៉ុន្តែទោះជាយ៉ាងណាយើងនឹងធ្វើអនុវត្តជាប្រដាប្រដាជាពិសេសនៅតំបន់ទេសចររបស់យើងតែប៉ុណ្ណោះ